ខ្ញុំទោះស្រីសរួនអាយុ69ឆ្នាំរស់នៅភូមិប៉ាហ៊ីត្បូងក្រុងបៃលិនពីដើមនៅស្រុកថ្មគោលខេត្តបាត់ដំបងខ្ញុំត្រូវជាកូនស្រីច្បងតាស្រីប៊ុនរឿងកូនទី2គឺស្រីសារ៉ុំកូនទី3គឺស្រីបូរ៉ាស្រីសារ៉ាន់ស្រីវលៈស្រីស្រណោះនៅ6គាត់ស្រុកកំណើតដឹងតែនៅខាងភូមិសង្កបៅភូមិរូងជ្រៃយើងឯងប៉ុន្តែដល់ពេលគាត់ទៅធំទៅខ្ញុំមិនដឹងទេពីតូចមកដែលយើងធ្លាប់ដឹងថាយាយតានៅនឹងគាត់ធ្វើបតោងសិកឲ្យម្នាក់មួយបតោងសិកនោះយូរហើយមើលអាហ្នឹងគាត់ធ្វើនៅថៃនៅដល់ថ្ងៃនេះឯងខ្សែកនោះគាត់ធ្វើតាំងពីសង្គមពុកពីដើមគាត់និយាយកុននៅភ្នំពេញអញ្ចឹងណាតែខ្ញុំមិនដឹងថាគាត់ធ្វើពីឆ្នាំណាតែខ្ញុំអាយុ10ឆ្នាំខ្ញុំដឹងថាគាត់មកធ្វើនឹងហើយតែខ្ញុំគាត់ធ្វើប្រឡោះឆ្នាំខ្ញុំកើតទៅ53 54ហ្នឹង53ដល់ទៅក៏គាត់មកនិយាយកុនខ្ញុំអត់បានដឹងទេអញ្ចឹងណាដល់ពេលគាត់មកដល់ខ្ញុំធំហើយខ្ញុំដឹងថាគាត់និយាយកុននៅភ្នំពេញតែមិនដឹងថាគាត់នឹងធ្វើពីកាលណាខ្ញុំបានដឹងទេអញ្ចឹងណាគាត់ស្នាក់នៅភ្នំពេញបដ ாய் អត់មានទៅមកទេគាត់នៅស្នាក់នៅទីក្រុងភ្នំពេញអញ្ចឹងណានៅម្ដុំសានេះសាសួននៅភ្នំពេញពីដើមមិនដឹងស្អីទេគេហៅអញ្ចឹងឯងហៅសាសួនអញ្ចឹងមិនដឹងថាកន្លែងហ្នឹងស្អីអត់ដឹងអញ្ចឹងគាត់និយាយសំឡេងដូចថាបានគ្រប់មុខក្នុងកុនមួយគាត់និយាយតែម្នាក់ឯងខ្ញុំនឹកឃើញកាលនោះខ្ញុំអាយុប្រហែល10ឆ្នាំខ្ញុំមកលេងកុននៅវត្តរូងជ្រៃគាត់ជួយវត្តហើយខ្ញុំមកទៅពីអ្នកគាត់និយាយតែម្នាក់ឯងនិយាយបានទាំងអស់ក្នុងរឿងសំឡេងអីក៏គាត់ធ្វើបានអញ្ចឹងនិយាយសំឡេងអីក៏គាត់ធ្វើកើតដែរនិយាយអញ្ចឹងថាក្នុងមួយរឿងគាត់និយាយបានទាំងអស់ពីដើមរឿងឥណ្ឌាពីដើមអត់មានរឿងអីរឿងឥណ្ឌាជំនាន់ហ្នឹងគេនិយមរឿងឥណ្ឌាណារឿងអីក៏អត់ល្អដល់ដែរអញ្ចឹងណាគាត់យកកុនមកជួយវត្តកាលហ្នឹងលោកមិនទាន់មានវិហារទេវត្តរូងជ្រៃហ្នឹងតាមបានថាវត្តរូងជ្រៃនៅកំពុងកសាងវិហារអញ្ចឹងលោកគាត់មកជួយវត្តអញ្ចឹងគាត់ធ្លាប់បួសនៅហ្នឹងគាត់មកជួយវត្តអញ្ចឹងណាការកាត់ដែលល្បីកាលនោះដែលដូចជាមិនដឹងជាមិនមែនទូឯកទេរឿងគាត់និយាយប៉ុន្តែជារឿងទូទៅគាត់ដូចថានិយាយបានទាំងអស់អញ្ចឹងដែលក្រោយមកបានដឹងថាដែលសម័យក្រោយមកគាត់តួកំ pl ែងទេសំឡេងត្រង់លើហើយនឹងសំឡេងភាគច្រើនសំឡេងកាចសំឡេងកាចគឺគាត់មកលេងតួកាចតួអីគាត់អត់មានសំឡេងតួឯកទេគាត់សំឡេងតួកាចនិងកំ pl ែងបាទបងប្អូនដែលកំពុងទស្សនាលោកតាស្រីប៊ុនរឿងកាលពីសម័យដើមគឺគាត់និយាយកុននៅក្នុងឆ្នាំ1950ជាងបាទតាំងពីអ្នកមីងមានវ័យ10ឆ្នាំហើយលោកតាស្រីប៊ុនរឿងគឺគាត់មានជំនាញពិសេសដែលគាត់អាចនិយាយបានរហូតដល់12សំឡេងបាទសំឡេងរបស់គាត់បាទសំឡេងដែលល្បីខ្លាំងជាងគេគឺសំឡេងនីត្រង់ដឺបាទហើយការជំនាន់គាត់និយាយហ្នឹងក៏វាបុរាណមែនទែននឹងជំនាន់ខ្ញុំអាយុ10ឆ្នាំតាំងពីខ្ញុំនៅនិយាយថាវត្តរូងជ្រៃមិនទាន់កើតវិហារផងហ្នឹងមានកាលនោះមានមកទៅដល់បាត់ដំបងដល់អីគេជួលមកគាត់មកតែម្នាក់គាត់ពីអ្នកខ្ញុំដឹកហ្វីលថតអីមកជាមួយគាត់អញ្ចឹងមកប្រចាំងឲ្យគេមើលទៅហើយគាត់និយាយតែម្នាក់គាត់ហ្នឹងអញ្ចឹងណាតែគាត់និយាយបានតាឃើញគាត់និយាយសពគ្រប់ឲ្យទៅរឿងកាលនោះគេនិយមឥណ្ឌាលេខ1នៅចំណន់ខ្ញុំនៅតូចហ្នឹងណាអត់មានរឿងអីទេសម្បូរតែរឿងឥណ្ឌាហ្នឹងឯងហើយគាត់សំឡេងយៈលេងកាចអីលើគាត់អញ្ចឹងណាសំឡេងគាត់អំណោយទៀននឹងតួកាចដូចតួយៈតួអីគាត់ហើយតែជំនាន់ហ្នឹងអំណាចខ្លាំងណាស់យៈកាលហ្នឹងខ្ញុំនៅតូចតែខ្ញុំដឹងគាត់នៅបានដល់ដឹងទេវាមិនបានដឹងសពគ្រប់ណាបីកាលហ្នឹងខ្លាំងណាស់នៅជំនាន់ហ្នឹងគាត់ល្បីដែរអញ្ចឹងល្បីស្របជាមួយអោផូហ្នឹងអោផូគាត់ហើយនឹងមានតែ2 3នាក់ហ្នឹងឯងខ្លាំងគាត់ប្រជែងយកដូចលេខចង់បានលេខ1គេដែរគាត់ខ្លាំងដែរកាលហ្នឹងល្បី
ខ្ញុំបានដឹងតែប៉ុណ្្នឹងតែមិនបានជាដឹងអីសពគ្រប់ទេព្រោះនៅតូចដែរខ្ញុំអាយុ10ឆ្នាំគាត់និយាយបានប្រហែលឆ្នាំទៅហើយក្នុងប្រឡោះហ្នឹងគាត់មិនមែននិយាយតិចទេចឹងនិយាយច្រើនយើងអត់ចាំពុកគាត់ដែលសំឡេងគាត់ឲ្យទទួលកាច់គាត់ចេញមកអំណាចហ្មងខ្លាំងហ្មងដូចទីជាទូអីហ្នឹងគាត់អ្នកគាត់លោកតាស្រីប៊ុនរឿងគាត់បញ្ចូលសលេងជំនាន់ហ្នឹងជាមួយមីងសំអាងណុលហើយនឹងណែមីងគំសវាយចឹងណាពីរអ្នកហ្នឹងឯងគាត់ទៅបញ្ចូលទៅពីរអ្នកគាត់យកខ្ញុំទៅតាមអញ្ចឹងបានខ្ញុំដឹងគាត់តែងទៅយកខ្ញុំទៅតាមទៅគាត់និយាយទៅខ្ញុំអង្គុយគៀនហ្នឹងទៅគៀនគាត់ជំនាន់ហ្នឹងនិយាយឆៅអញ្ចឹងអង្គុយអញ្ចឹងនិយាយហើយឃើញរូបអីមកចេញទៅធ្វើទៅតាមតាណាអញ្ចឹងភ្លាមហ្មងដូចថាមើលប្រចាំងទៅឃើញនៅក្នុងសពុតអញ្ចឹងពុតធំដល់ពេលប្រចាំងដែលភ្លើងឃើញទៅគេយើងនិយាយទៅចាញ់តួអីយើងត្រូវនិយាយទៅគាត់និយាយកើតអញ្ចឹងគាត់ថាបានប៉ុណ្្នឹងឯងគាត់ខ្លាំងកាលណាជំនាន់គាត់ខ្លាំងណាជំនាន់និយាយមាត់ទៅទេណានិយាយអត់បាច់គិតទេដាក់ឯងព្រួយហ្មងកាលហ្នឹងគាត់ល្បីខ្លាំងល្បីរឿងឥណ្ឌាល្បីខ្លាំងនឹងរឿងឥណ្ឌាដែលដាក់មកគឺថាណាចរឿងឥណ្ឌាខ្លាំងកាលហ្នឹងចេញមកផ្ទាល់គាត់ថាកាយៈផងគេផ្ទាល់រោងអ្នកណាក៏ចូលចិត្តដែរអញ្ចឹងអ្នកស្រុកចូលចិត្តឲ្យយកមកលេងរូងជ្រៃជីវិតមនុស្សច្រើនខ្ញុំមកមើលខ្ញុំឃើញថាខ្លាំងប៉ុន្តែខ្ញុំវាមិនដឹងច្បាស់ទេគាត់ថាបានតែដឹងកាលហ្នឹងលោកកសាងវិហារបើសម័យគាត់ល្បីខ្លាំងសម័យគាត់ដែលគាត់កំពុងនិយាយតែខ្ញុំអាយុក្នុងទង់10ឆ្នាំប្រហែលជាអាយុខ្ញុំប្រហែលជា3 4ឆ្នាំគាត់ទៅនិយាយគាត់ហើយខ្ញុំបាន3 4ឆ្នាំគាត់ទៅនិយាយនៅភ្នំពេញគាត់បែកតែឯងទៅភ្នំពេញហ្នឹងគេថារៀងអញ្ចឹងទៅធ្វើនិយាយកុនមិនទៅតែរាវអញ្ចឹងប៉ុន្តែដល់ពេលគាត់ទៅល្បីហ្មងល្បីតាំងផ្អើលហ្មងផ្អើលទីក្រុងភ្នំពេញកាលហ្នឹងដែលល្បីកាលហ្នឹងល្បីខ្លាំងមិនថារឿងអីគាត់និយាយទៅពីរនាក់ក៏មិនបាច់និយាយគ្នាច្រើនផងសម័យត្រង់ដើនេះនិយាយក្រោយទេអត់ដែលល្បីខ្លាំងក្រោយនេះគាត់ល្បីត្រង់ដើហ្នឹងទេតែពីមុនមកគាត់អត់មានល្បីទូទៅទាំងរឿងទាំងសាច់រឿងមួយរឿងហ្មងគេអត់មាននិយាយទេពីដើមគេនិយាយសាច់រឿងបណ្ដោយឌីរ៉េកបណ្ដោយនិយាយនឹកឃើញនិយាយទៅថាគេមើលក៏មិនដឹងណាគាត់មើលហើយបើខ្ញុំទៅតាមខ្ញុំបានទៅតាមពេលគាត់ទៅគាត់យកខ្ញុំទៅដែរអញ្ចឹងណាដាក់គៀនជាងទៅគាត់ដាក់ប៉អីផ្អែកមួយឲ្យអង្គុយលេងទៅគាត់និយាយទៅគាត់និយាយទៅគាត់ពីរនាក់ហ្នឹងហត់ទៅគាត់សារៈសលេងគាត់មកដូចថាអត់មានគាត់និយាយគាត់ឈប់គាត់មិនដឹងគាត់និយាយលេងច្រើនទៅប៉ុន្តែមកក្នុងផ្ទះគាត់អត់សូវនិយាយទេគេថាក្នុងផ្ទះគាត់និយាយដែរតែថាធម្មតាតិចតួចប៉ុន្តែបើគាត់ចេញក្រៅគាត់លេងសើចអីជាមួយរបៀបចាស់គាត់និយាយបាក់និយាយច្រើនចឹងក្នុងផ្ទះក៏អត់សូវនិយាយទេបើគាត់ចេញដើរចឹងទៅមានញាតិញោមណាមកប្រាជ្ញគាត់ប្រាជ្ញមកសបាយបើគាត់គាត់រស់រាយរាក់ទាក់ណាគាត់មិនចេះស្មានទេនេះមិនចាំថាលោកតាគាត់ចែកឋាននៅក្នុងឆ្នាំណាឆ្នាំ1911គាត់ស្លាប់កាលនោះលោកតាមានវ័យប៉ុណ្ណាដែរ82ឆ្នាំបងប្អូនដែលកំពុងទស្សនាអ្នកមីងដែលជាកូនស្រីបង្កើតរបស់លោកតាគាត់មានប្រសាសន៍ថាលោកតាស្រីប៊ុនរឿងដែលជាអ្នកបញ្ចូលសម្លេងកនជាពិសេសគឺសម្លេងតួត្រង់ដើហ្នឹងគឺគាត់ចែកឋាននៅក្នុងឆ្នាំ2011ក្នុងបច្ចុប្បន្ន82ឆ្នាំបាទអត់មានឈ្មោះអីទេអ្នកណាមកសួរក៏គាត់ថាអត់ឈ្មោះអីតែសំខាន់ថាដូចគាត់ថាអត់ហូបអីអត់បានយើងខ្ញុំសូមតែផ្ដាំទៅអ្នកស្រុកអ្នកស្រែអីបងប្អូនប្រជាពលរដ្ឋទាំងអស់ខ្ញុំចង់ឲ្យថែវប្បធម៌ខ្មែរកុំឲ្យរបូតលូតទៅណាអស់សោះឲ្យនៅសល់រហូតដល់រាល់ថ្ងៃអញ្ចឹងណាឲ្យថែរក្សាទាំងអស់គ្នាធ្វើមិនឲ្យបាននៅរហូតអញ្ចឹងទៅចាសូមថ្លែងអរគុណដល់អ្នកទស្សនាខ្ញុំបានតែបង្ហាញទៅប៉ុណ្ណេះឯង